យកណ្ដុរអស់នេះប៉ះជាចង្រៃខ្លាំងណាស់មកកាត់សំលៀកបំពាក់ឡើងខ្ទេចខ្ទីអស់ដំណាំដាំដុះក្នុងចម្ការក៏វាមកស៊ីបំផ្លាញទៀតប៉ះជាចង្រៃណាស់គួរឲ្យខឹងមែនទែននៅតាមផ្លូវមានសត្វឆ្កែមួយក្បាលត្រូវម្ចាស់បោះបង់ចោលឆ្កែនោះដើរត្រាច់ចោលគ្រប់ទីកន្លែងវាចេះតែដើរដើរទៅក៏មកដល់ផ្ទះអំពិលឆ្កែនោះមកដល់ឃើញមានកណ្ដុរច្រើនវាក៏ដេញចាប់កណ្ដុរទាំងផ្ទះអេសំឡេងឆ្កែទេតាហើយឆ្កែមកពីណាអញ្ចេះហើយកំពុងថុញនឹងកណ្ដុរចង្រៃផងឥឡូវជិញឆ្កែមកមួយទៀតហើយឯងនៅត្រង់ណាអញ្ចេះអូនេះឆ្កែឯងឆាប់ចេញពីផ្ទះយើងភ្លាមទៅកុំមកព្រួតដំឡងយើងណាឆាប់ចេញទៅអូឯងមិនព្រមចេញមែនទេបានយើងនឹងសំពងឯងឲ្យណានៃម្ដងទៅមើលនិយាយចប់អំពិលក៏ស្ទុះទៅយកដំបងដេញវាឆ្កែហើយគប់ឆ្កែមួយទំហឹងចេញទៅចេញទៅជិះប្រាប់ថាឲ្យចេញទៅចង្រៃយោឆ្កែនោះទ្រាំមិនបានក៏រត់ទៅនៅផ្ទះព្រីងអើឆ្កែនរណាគេនោះហើយវាមកពីខាងណាចេះអាឆ្កែចង្រៃឈប់ភ្លាមអាឆ្កែចង្រៃអំពិលហើយនេះឯងមានរឿងស្អីនោះមានរឿងស្អីទៀតគឺគ្នាដេញតាមវាអាឆ្កែនេះមិនដឹងវាមកពីណាទេវាចូលទៅធ្វើឲ្យរញ៉ៃរញ៉ៃពេញផ្ទះគ្នាឥឡូវវារត់មកផ្ទះរបស់ឯងហើយព្រិញណែឯងប្រយ័ត្នឲ្យមែនទែនទៅជឹកល្អដេញវាចេញឲ្យឆ្ងាយឆ្ងាយទៅមណយទេអំពិលឯងកុំបារម្ភពេកហើយគ្នាទៅវិញហើយអំពិលអើយឯងចិត្តអាក្រក់ពេកហើយគ្រាន់តែឆ្កែមួយក្បាលសោះក៏ដឹងតាមវាគ្នាដែរអោឆ្កែកំសត់អើយមើលតើឯងគួរអាណិតណាស់ឯងប្រហែលជាឃ្លានហើយចាំយើងដាក់បាយឲ្យឯងឆីចុះព្រិញក៏ដាក់បាយដាក់ទឹកឲ្យឆ្កែនោះឆីជារៀងរាល់ថ្ងៃឆ្កែនោះក៏ជួយយាមផ្ទះហើយដេញចាប់សត្វចង្រៃនៅក្នុងផ្ទះព្រិញនិងផ្ទះអំពិលថែមទៀតមានថ្ងៃមួយអំពិលធ្វើដំណើរមកពីខាងក្រៅមកដល់ផ្ទះឃើញឆ្កែនោះរត់ពេញផ្ទះរបស់ខ្លួនក៏កាត់ក្តីក្តៅក្រហាយមួយរំពេចយ៉ាអាឆ្កែចង្រៃគឺឯងទៀតហើយឬអាចង្រៃឯងនេះចូលមកធ្វើឲ្យផ្ទះយើងរញ៉េរញ៉ៃរប៉ាត់រប៉ាយទៀតហើយថ្ងៃនេះយើងនឹងបដៅឯងឲ្យស្គាល់ថ្នាំខ្លាំងម្ដងឈប់ភ្លាមឯងកំរត់អំពិលស្ទុះទាញដំបងដេញតាមវាឆ្កែរហូតមកដល់មុខផ្ទះព្រិញអំពិលហើយនេះឯងមានរឿងស្អីទៀតហើយហើយគឺអាឆ្កែមួយក្បាលនេះវាធ្វើឲ្យផ្ទះគ្នារញ៉េរញ៉ៃទៀតហើយគ្នាខឹងខ្លាំងណាស់ខឹងខ្លាំងណាស់អំពិលចូលឯងតាំងស្មារតីអនុងណោសុនទៅកុំចេះតែខំបដិបដាការបដិឆ្កែនេះវាជួយថែរក្សាការពីផ្ទះឯងមករហូតតាំងពីវាចូលមកវាជួយដេញចាប់កណ្ដុរចាប់សត្វចង្រៃដែលចុកបំផ្លាញដំណាំរបស់ឯងឯងមើលមិនឃើញពីគុណសម្បត្តិវាហើយបែរដេញតាមវាវាទៀតឯងនេះពិតជាមិនដឹងអីមែនត្រូវហើយមួយរយៈនេះពិតជាមិនមានកណ្ដុរមករំខានគ្នាមែនហើយដំណាំដែលគ្នាដាំក៏មិនមានសត្វមកបំផ្លាញដែរការពិតគឺវាទេឬដែលជួយគ្នាមករហូតនោះត្រូវហើយគឺវានេះហើយខ្ញុំពិតជាខុសមែនហើយខ្ញុំមិនដឹងអីមែនមិនគួរណាខ្ញុំវាយវាសោះអរគុណហើយព្រេងដែលជួយដាស់សតិគ្នាអើយឆ្កែកំសត់អើយឲ្យយើងសុំទោសមើលទៅឯងគួរអាណិតខ្លាំងណាស់កុំធ្វើអ្វីដែលកំហឹងក្រើកក្រោតកប់បីចម្រើនសតិពិចារណាឲ្យបានល្អល្អន់កប់បីមានចិត្តមេត្តាករុណាចំពោះសពសត្វមិនថាចំពោះមនុស្សឬជាសត្វដេរិឆានសូមរងចាំទស្សនាវគ្គបន្តFrutati ឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត